លោកស៊ីជីនពីងចាប់ផ្ដើមដំណើរទស្សនកិច្ចផ្លូវការជាលើកដំបូងទៅកាន់អឺរ៉ុបក្នុងរយៈពេល5ឆ្នាំ Dragon Beer ដើមសបៃជាមួយ Dragon ពិសាដោយការទទួលខុសត្រូវមេដឹកនាំចិនលោកស៊ីជីនពីងបានទៅដល់រដ្ឋធានីរបស់ប្រទេសបារាំងហើយកាលពីថ្ងៃអាទិត្យសម្រាប់ដំណើរទស្សនកិច្ចផ្លូវការជាលើកដំបូងរបស់លោកទៅកាន់សហភាពអឺរ៉ុបក្នុងរយៈពេល5ឆ្នាំពោលបើគិតពីឆ្នាំ2019មកនេះជាលើកទី1ហើយដែលលោកស៊ីជីនពីងធ្វើដំណើរទៅទស្សនកិច្ចនៅសហភាពអឺរ៉ុបជាថ្មីលោកស៊ីជីនពីងត្រូវបានស្វាគមន៍ដោយនាយករដ្ឋមន្ត្រីបារាំងលោក Gabriel Attal ដែលត្រូវបានគេរំពឹងថានឹងជួបជាមួយប្រធានាធិបតីលោក Emmanuel Macron នៅពេលក្រោយបន្ទាប់ពីចាកចេញពីប្រទេសបារាំងលោកស៊ីជីនពីងនឹងបន្តទៅបំពេញទស្សនកិច្ចនៅប្រទេសហុងគ្រីនិងសេប៊ីដែលប្រទេសទាំងពីរត្រូវបានគេមើលឃើញថាជាមិត្តចិននិងក៏ជាមិត្តជិតស្និទ្ធជាមួយប្រធានាធិបតីរុស្ស៊ីលោក Vladimir Putin ជារួមមានសំណុំរឿងជាច្រើនដែលចិននិងអឺរ៉ុបត្រូវនិយាយគ្នាក្នុងនោះមានបញ្ហាសេដ្ឋកិច្ចពាណិជ្ជកម្មនិងបញ្ហាសិទ្ធិមនុស្សនៅចិនហើយជាពិសេសនោះគឺសំណុំរឿងសង្គ្រាមនៅអ៊ុយក្រែនដែលគ្រប់គ្នាដឹងច្បាស់ហើយថាចិនគឺជាសម្ព័ន្ធមិត្តជួយរុស្ស៊ីពីក្រោយខណៈប្រទេសបារាំងក៏បានបង្ហើបថាអាចនឹងត្រៀមបញ្ជូនកម្លាំងទៅជួយអ៊ុយក្រែនផងដែរDragon Beer ដើមសបៃជាមួយ Dragon ពិសាដោយការទទួលខុសត្រូវ